โอเคឥឡូវយើងមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹង event ហ្នឹងឥឡូវយើងចូលមកតាក់ទងជាមួយនឹងការ hit story យើងវិញអូខេអញ្ចឹងនេះគឺជារូបភាពដែលគេចុចបើកជាមួយនឹង hit story ហើយតាក់ទងជាមួយនឹងការ hit story ហ្នឹងគឺហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច subscribe ហើយបើកសញ្ញាកណ្ដឹងហើយយកពាក្យថា all ដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយៗទៀតโอเคអញ្ចឹងមុននឹងចូលទៅដល់វីដេអូរបស់យើងគឺខ្ញុំសូមណែនាំ channel នេះមួយដែលមានឈ្មោះថា Tommy Hyper អញ្ចឹងនៅក្នុង channel នេះដែរគឺមានវីដេអូហ្គេមជាច្រើនដូចជា Mobile Legend ដូចជា Free Fire ហើយជាមួយនឹង Free Fire ហ្នឹងគាត់បានប្រាប់ពីតិចនៅក្នុងការយក Diamond ហើយគាត់មានការលេងជាមួយនឹង Mobile Legend ដែលគាត់បង្ហាញពីទឹកដៃ Hyper គូលេងយ៉ាងណាអីយ៉ាងណាគឺនៅក្នុងនឹងទាំងអស់តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅជួយចុច Subscribe របស់គាត់ម្នាក់មួយផងហើយអ្នកទាំងអស់គ្នានឹងទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលគាត់ផុសវីដេអូបន្តទៀតចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងចូលទៅវីដេអូរបស់យើងវិញអូខេសួស្ដីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំបាទម្ដងទៀតហើយ Pro Alley Gaming ស្វាគមន៍មកកាន់វីដេអូថ្មីអូខេនៅក្នុងថ្ងៃនេះដែរគឺខ្ញុំមកនិយាយតាក់ទងជាមួយនឹងការ hit story របស់ Mobile Legend ហើយដោយសារតែមានគ្នាយើងគាត់សួរខ្ញុំច្រើនមែនតើអញ្ចឹងគឺខ្ញុំឆ្លើយទៅពួកគាត់ទាំងអស់ក៏ខ្ញុំធ្វើជាវីដេអូនឹងឡើងដើម្បីបញ្យល់ឲ្យពួកគាត់បានដឹងតែម្ដងហើយមួយទៀតគឺគ្នាយើងគាត់សួរតាក់ទងជាមួយនឹង Event Anniversary ដែលធ្វើការ exchange ជាមួយនឹងមីយ៉ាហ្នឹងគាត់បានសួរខ្ញុំដូចគ្នាថាហ្នឹងធ្វើម៉េចដើម្បីធ្វើការ exchange អូខេអញ្ចឹងនៅក្នុងថ្ងៃហ្នឹងគឺខ្ញុំនឹងប្រាប់តាក់ទងជាមួយនឹងការ hit story ហើយជាមួយនឹង event anniversary exchange ជាមួយនឹង skin មីយ៉ាហ្នឹងទាំងអស់តែម្ដងអូខេអញ្ចឹងគឺខ្ញុំសូមនិយាយតាក់ទងជាមួយនឹង event anniversary មុនអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងហ្នឹងគឺអ្នកទាំងអស់គ្នានឹងបានឃើញ event ជាច្រើនហើយមួយទៀតគឺអ្នកទាំងអស់គ្នានឹងបានឃើញនៅកន្លែង exchange ហើយអញ្ចឹងកន្លែង exchange ហ្នឹងគឺជាកន្លែងដែលយើងធ្វើការ exchange យក item ជាច្រើនហើយក្នុងហ្នឹងគឺមានជាមួយនឹង skin មីយ៉ាដូចគ្នាអញ្ចឹងដើម្បីយើងធ្វើការដូរយកជាមួយនឹង skin មីយ៉ានឹងបានតោះតែយើងមានជាមួយនឹង logo ឥឡូវហ្នឹងគឺយើងចូលមកកន្លែង exchange ហ្នឹងសិនមកអូខេអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែង exchange ហ្នឹងគឺអ្នកទាំងអស់គ្នានឹងបានឃើញជាមួយនឹង border ជាមួយនឹង skin របស់មីយ៉ាហើយជាមួយនឹង recall អញ្ចឹងតាក់ទងជាមួយនឹង border recall ហើយជាមួយនឹង skin របស់មីយ៉ាហ្នឹងគឺគេកំណត់ជាមួយនឹង logo មុនតុនហ្នឹងដើម្បីធ្វើការ exchange បានហើយជាមួយនឹង logo មុនតុនហ្នឹងបើសិនជាយើងចង់បានលឿនតោះតែយើងធ្វើការ recharge diamond ចំនួន250 diamond តែបើសិនជាអ្នកទាំងអស់គ្នាអត់ចង់ចំណាយជាមួយនឹងការ recharge ហ្នឹងទេគឺអ្នកទាំងអស់គ្នាអាច complete task ដើម្បីយកជាមួយនឹង logo មុនតនហ្នឹងដើម្បីយកទៅធ្វើការ exchange ក៏បានដែរអូខេអញ្ចឹងយើងចូលមកមើលនៅកន្លែង complete ដើម្បីយកជាមួយនឹង logo មុនតនហ្នឹងសិនមកអូខេអញ្ចឹងនេះគឺជាកន្លែង complete task ដើម្បីយកជាមួយនឹង logo មុនតនហ្នឹងអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញជាមួយនឹងការ complete របស់ខ្ញុំហើយអញ្ចឹងការ complete ហ្នឹងគឺអត់ប្រវាទេអ្នកទាំងអស់គ្នាដោយគ្រាន់តែអ្នកទាំងអស់គ្នាធ្វើការ log in game ជារៀងរាល់ថ្ងៃហើយ share ជាមួយនឹង event ហ្នឹងមួយទៅហើយយើងលេង game មួយម៉ាច់ទៅហើយមួយទៀតគឺយើងលេងជាមួយនឹងអ្នកគ្នាយើងមួយម៉ាច់ទៀតទៅគឺយើងនឹងទទួលបានជាមួយនឹងអាកំរងផ្កាហ្នឹងដើម្បីយកធ្វើការ draw ដើម្បីឡើងបន្ទុកយកជាមួយនឹង logo មុនតនហ្នឹងអញ្ចឹងគឺវាអត់ប្រវាក់ទេអ្នកទាំងអស់គ្នាធ្វើជារៀងរាល់ថ្ងៃទៅគឺបានហើយអូខេអញ្ចឹងមួយទៀតគឺអ្នកទាំងអស់គ្នាអាចធ្វើការចូលទៅកន្លែង recharge diamond មកគឺអ្នកទាំងអស់គ្នានឹងទទួលបានជាមួយនឹង logo មុនតនហ្នឹងលឿនតែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចលើរូប logo មុនតនហ្នឹងមកគឺវានឹងនាំអ្នកទាំងអស់គ្នាមកដល់កន្លែង recharge ហ្នឹងតែម្ដងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែង recharge ហ្នឹងគឺដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងជាមួយនឹង amount គឺ250 diamond អញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នា recharge លុយទៅ250 diamond គឺអ្នកទាំងអស់គ្នានឹងបានជាមួយនឹងការ claim យកជាមួយនឹង logo មុនតនហ្នឹងចំនួន150 logo អញ្ចឹងយើងអាចធ្វើការ exchange យកជាមួយនឹង skin បានហើយអូខេឥឡូវយើងមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹង event ហ្នឹងឥឡូវយើងចូលមកតាក់ទងជាមួយនឹងការ hit story យើងវិញអូខេអញ្ចឹងនេះគឺជារូបភាពដែលគេចុចបើកជាមួយនឹង hit story ហើយតាក់ទងជាមួយនឹងការ hit story ហ្នឹងគឺមានគ្នាយើងគាត់សួរខ្ញុំច្រើនមែនទែនហើយឆាតខ្លះក៏ខ្ញុំអត់បាន reply ហើយខ្ញុំក៏សូមអធិស្ឋានដែរព្រោះដោយសារតែទីមួយគឺខ្ញុំរវល់ធ្វើការដែរអញ្ចឹងដល់ពេលអញ្ចឹងទៅគឺខ្ញុំអត់បាន reply អស់ទេអញ្ចឹងនេះគឺជាមូលហេតុដែលខ្ញុំធ្វើវីដេអូនេះឡើងមកអូខេអញ្ចឹងតាក់ទងជាមួយនឹងការ hit story ហ្នឹងគឺខ្ញុំសូមមកបញ្ជាក់ដល់អ្នកទាំងអស់គ្នាម្ដងហើយម្ដងទៀតការ hit story ហ្នឹងការពីមុនគឺមាននៅផាច់1.4.8
kư nư Advanced Server hơi à lần nắng kư vía patch ประมาณ thế kia nhung click đặt hơi kư admin tiết tế cho mình là cái history nắng hơi đặt tông cho mình là cái history nắng kư dương ạt ác bật bàn tế person bà dương mình men chỉ player pro cuột chẳng kư nhung xong bà chạm mà nó hơi mà nó tiết đặt tông cho mình là cái history nắng person chỉ nè tặng ạc nè chỉ player pro cuột kư nè tặng ạc nè nâng ác bật bàn này cho mình là history nắng kư viên nâng men option nâng tại person chỉ khi dương mình men chỉ player pro cuột tế kư dương ạc men cho mình là option nâng bàn tế hay tại tương chúng mình đang player bậc cuối nâng cứ nhóm xong bậc trẻ mình men tha ao tại chỉ player bậc cuối cứ miền đẳng ở thế chẳng tại tương chúng mình đang ca player bậc cuối nâng cứ to tại ở bậc cuối thông thống đại khang mobile legend kê chỉ nè riệp chom là hạng bàn dương ai vừa ca hit story nâng bàn ok chẳng nhóm xong khâm tại nè đẳng ở khía dồn là vậy để nhóm ăn ở bậc trẻ prap đó nè đẳng ở khía hơi nhóm có ở khôn nè đẳng ở khía trời mình tên để bàn tuần nào video nhóm tăng bị đam là hôm đó job hay bậc sinh chỉ khía dương bình chất nâng video nâng complete chú chút like nha video nâng mình đã mua chú chút subscribe bằng xin nhạc đăng đã mời tự bàm video thông mây môn kê nơi bây giờ nhóm upload video kể tiết chăng này tặng ạc nè ok anh chăng video bà nhóm kì nhóm mình đã bàn năng tế hay dương chăm chúc nha nâng video kể bye bye.